បាទសូមគោរពជម្រាបសួរពុកម៉ែបងប្អូនសាជាថ្មីម្ដងទៀតតើថ្ងៃនេះខ្ញុំនឹងលើកយកនៅវីដេអូមួយដែលទាក់ទងនឹងរូបដែលយើងហៅនិយមហៅថាជាកូនក្រក់ណាប៉ុន្តែនេះគឺជារូបយើងធ្វើសាងសង់ពីឈើកសាងពីឈើហើយនិយមប្រើគឺឈើខ្មៅកូនក្រក់ខ្មៅបាទហើយក៏ឆ្លើយតបតាមសំណួរពោបងប្អូនដែលចង់ដឹងថាខ្នាតកូនក្រក់ខ្មៅយើងធ្វើប្រហែលខ្នាតដើម្បីមើលទៅឲ្យសមហើយស្អាតណាបាទថ្ងៃនេះខ្ញុំបញ្ចេញឲ្យបងប្អូនមើលហើយយកទៅសិក្សាស្វែងយល់ដោយខ្លួនឯងវាទុកជាការគិតហើយយកទៅពិចារណាដោយខ្លួនឯងបើត្រូវក៏យកតាមទៅបើមិនត្រូវទេក៏បោះបង់ចោលទៅបាទព្រោះអ្វីក៏ដោយបើសិនជាយើងជួយផ្ដល់យោបល់គ្នាបន្តិចម្ដងបន្តិចម្ដងវានឹងប្រសើរឡើងបាទហើយក៏សូមអរគុណដល់បងប្អូនដែលជួយខមមិនមកប្រាប់ខ្ញុំហើយជួយកែតម្រូវបានអរគុណច្រើនណាស់បងប្អូនដែលស្រឡាញ់នៅខាងផ្នែកសិល្បៈឆ្លាក់រូបបងប្អូនបាទអរគុណហើយខ្ញុំសូមបង្ហាញពីຂະຫນາດធ្វើកូនក្រក់ខ្មៅដែលកន្លងមកខ្ញុំឧស្សាហ៍ធ្វើជូនបងប្អូនដែរគាត់ស្រឡាញ់ហើយគាត់ថាមើលទៅគាត់ពេញចិត្តណាຂະຫນາດកូនក្រក់ខ្មៅគឺកម្ពស់មានតែ4ຂະຫນາດទេបាទដូចខ្ញុំគូលេខហ្នឹងអានេះគឺចំណុច0ຂະຫນາດទី1ຂະຫນາດទី2ຂະຫນາດទី3ហើយនិងຂະຫນາດទី4បាទខ្ញុំគូអញ្ចឹងមកស្រួលមើលពីឆ្វេងក៏មើលបានពីមុខក៏មើលបានបើធ្វើវីដេអូមួយមួយវាបាទបងប្អូនតាមដានឥឡូវមើលវីដេអូតែមួយហើយអាចយល់ទាំងពីរអាចដឹងពីកម្រាស់ឈើទាំងពីរសម្រាប់ຂະຫນາດពីមុខបងប្អូនត្រូវកុំភ្លេចអីសោះគឺចំណុច0កណ្ដាលអកណ្ដាលគឺយើងត្រូវតែមានគូឲ្យចំកណ្ដាលហើយក្នុងនេះគឺយើងត្រូវបែងចែកសងខាងឲ្យបានមួយຂະຫນາດណាមកខាងខាងឆ្វេងមួយຂະຫນາດហើយខាងស្ដាំមួយຂະຫນາດដល់ពេលជាងទៅយើងបែងចែកវាមួយຂະຫນາດស្មើគ្នាអញ្ចឹងគឺមានតែ2ຂະຫນາດទេណាដូចខ្ញុំគូហ្នឹងគឺជាចំណុច0មកខាងឆ្វេងនឹងមួយຂະຫນາດហើយមកខាងស្ដាំនឹងមួយຂະຫນາດណាបាទគឺមានតែ2ຂະຫນາດទេដែលធ្វើទៅយើងមើលទៅស្អាតហើយយើងគូឡើងទៅលើគឺមានຂະຫນາດទី1ទី2ទី3ហើយទី4គឺស្មើច្រើនតែម្ដងគឺស្មើប៉ុន្តែត្រង់កន្លែងមុខបងប្អូនត្រូវចាំថាកូនក្រក់ក្បាលរឿងធំបន្តិចដល់ពេលចឹងទៅក្នុងមួយຂະຫນາດនឹងយើងអត់អាចធ្វើមុខបានទេពីព្រោះក្បាលគុនក្រក់ធំនឹងអញ្ចឹងយើងលួចវាខាងក្រោមនេះចិត្តកន្លះຂະຫນາດចិត្តកន្លះຂະຫນາດនៅពេលដែលយើងគូចាញ់មកចិត្តកន្លះຂະຫນາດអញ្ចឹងបានយើងមើលទៅស្អាតហើយមុខមាត់បងប្អូនត្រូវបែងចែកឧទាហរណ៍ថាយើងកន្លែងនេះយើងថាជាប្រជុំចាំជើងសក់អញ្ចឹងប៉ុន្តែយើងអត់មានជើងសក់ទេគឺរូបគុនក្រក់ជាធ្វើទៅក្បាលត្រងោលទេអត់មានសក់ទេណាយើងគិតថាកន្លែងនេះជាជើងសក់ដល់ហើយក្នុងចំណោមនេះគឺយើងត្រូវបែងចែកបាន3ຂະຫນາດឲ្យស្មើគ្នានៅពេលហ្នឹងយើងធ្វើមុខទៅស្អាតណារឿងមុខហ្នឹងដែលខ្ញុំមិនធ្លាប់ជម្រាបប្រាប់បងប្អូនវីដេអូមុនដែរអំពីຂະຫນາດព្រះពីមុនក៏ដូចគ្នាដែរណាបងប្អូនបាទហើយយើងធ្វើមកយើងគូនៅពេលដែលយើងធ្វើគូអញ្ចឹងហើយយើងដឹងថាកន្លែងណាដាក់ជើងបណ្ណាសំកន្លែងណាដាក់ដៃមកគឺត្រូវតែម្ដងយើងអត់បាក់បើសិនតែយើងយកឈើម្ដុំយើងគូស្មានធ្វើអានោះវាពិបាកប៉ុន្តែបើបងប្អូននៅគូចេញជាក្រដាស់ជើងមកដាក់នៅពីមុខហើយយើងធ្វើតែម្ដងយើងធ្វើបណ្ដាមើលខ្នាតបណ្ដាយើងធ្វើទៅសំលឿនអត់បាក់សង់ត្រេច្រើនដងដល់ពេលវាយើងធ្វើអត់ដាក់ទេយើងពិបាកមើលថានឹងដាក់បណ្ណាបានសំហើយអីនឹងគឺតែប៉ុណ្្នឹងឯងប៉ុន្តែសំខាន់ដូចខ្ញុំជម្រាបចឹងគឺចំណុចកណ្ដាលនឹងគឺជាមួយຂະຫນາດកណ្ដាលនេះគឺចំផ្ទៃមុខហើយយើងលួចវាមកក្រោមជិតក្លាស់ຂະຫນາດដែរព្រោះនេះក្លាស់ຂະຫນາດស្មើនេះពីនេះឡើងមកនេះគឺមួយຂະຫນາດប៉ុន្តែនេះក្លាស់ຂະຫນາດស្មើនេះហើយនេះជិតក្លាស់ຂະຫນາດណាយើងលួចវាមកអញ្ចឹងបានយើងមើលទៅវាស្អាតអឺ
បាទហើយឈើទំហំឈើវិញគឺស្រួលទេបើសិនតែយើងមានឈើកំពស់ប្រហែលឧទាហរណ៍យើងចង់ធ្វើកំពស់5ហ៊ុនអញ្ចឹងយើងវាស់មើលជាក់ស្ដែងទៅយើងថាកំពស់5ហ៊ុនយើងបែងចែកជាខ្នាតសិនពីលើមកក្រោមយើងបែងចែកជា4ខ្នាតហើយទំហំយើងដឹងប្រមាណយើងកាត់ឈើប៉ុណ្ណឹងស្រេចតែម្ដងកាត់ឈើតែប៉ុណ្ណឹងតែម្ដងយើងគូលើឈើហើយធ្វើតែម្ដងគឺស្អាតតែម្ដងបាទយើងអត់បាក់កាត់ឈើពី3ដងច្រើនដងណាបាទទំហំវាប្រប៉ុណ្ណាហើយដល់ពេលយើងពីជាហៀងយើងធ្វើមើលតាមខ្នាតនឹងដូចគ្នាណាពីជំហៀងឥឡូវយើងមើលមកខ្នាតជំហៀងវិញម្ដងខ្នាតជំហៀងគឺកុំភ្លេចចំណុចសូនដូចគ្នាដែរនេះចំណុចសូនកណ្ដាលនេះចំកណ្ដាលនេះគឺមានតែមួយខ្នាតទេមួយខ្នាតឡើងទៅលើណានឹងគឺយើងមួយខ្នាត2ខ្នាត3ខ្នាតនិង4ខ្នាតឡើងទៅលើមួយខ្នាតប៉ុន្តែយើងត្រូវដកកន្លះខ្នាតយកមកដាក់ពីមុខដើម្បីកាត់ឈើទៅមើលទៅសំព្រោះរូបគុណក្រក់រាងកោងអញ្ចឹងរាងអោនមកមុខណាដល់ពីអញ្ចឹងទៅយើងត្រូវលួចមកមុខកន្លះខ្នាតហើយនៅខាងក្រោយ1/4នៃខ្នាត1/4នៃខ្នាតមានន័យថាមួយខ្នាតអញ្ចឹងយើងយកបែងចែកជា4ឬហើយយើងយកអាមើលនឹងយកមកដាក់មកដើម្បីនឹងកាត់ឈើឲ្យត្រូវយើងវាស់ឈើពីមុខអញ្ចឹងហើយដល់ពីឈើពីក្រោយឈើពីចំហៀងយើងវាស់ខ្នាតវាមកមួយខ្នាតកន្លះវាបូកនឹង1/4នឹងវាស្ទើរតែនឹង3ខ្នាតដែរស្ទើរនឹង2ខ្នាតដែរណានេះវាស្មានដែរដល់ពីអញ្ចឹងទៅយើងបូកពីនេះមកនេះមកគឺស្មានដែរបើយើងកាត់ឈើដល់ពីអញ្ចឹងទៅយើងធ្វើអញ្ចឹងហើយយើងគូពីខ្នាតចំហៀងរួចហើយយើងអាចឆាបយកពីចំហៀងតែម្ដងដល់ពីអញ្ចឹងទៅលឿនហើយយើងធ្វើទៅបានត្រូវហើយស្អាតទៀតយើងអត់សូវបាក់ដូចខ្ញុំថាអញ្ចឹងគឺអត់បាក់សង់ត្រីច្រើនដងវាយើងតែសង់ត្រីច្រើនដងពេកទៅមើលទៅអត់សូវសមដល់ពេលយើងមានខ្នាតហើយអញ្ចឹងហើយយើងអាចធ្វើទៅស្អាតហើយ complete នៅពេលដែលធ្វើខ្នាតមួយមួយខ្ញុំសូមជម្រាបដល់បងប្អូនដែលគាត់ស្រឡាញ់ខាងផ្នែកឆ្លាក់រូបហើយអ្នកដែលទើបនឹងរៀនដូចគ្នាដែរគូចាញ់ជាខ្នាតអញ្ចឹងហើយស្រេចយើងគូនៅលើกระดาษអញ្ចឹងស្រេចនៅពេលដែលយើងធ្វើគឺស្រួលហើយលឿនទៀតយោបីតារូបយើងធ្វើតូចក៏ដោយប៉ុន្តែយើងគូលើក្រាស់យើងគូរឿងធំតិចទៅអត់អីទេពីអ្វីដែលសំខាន់គឺយើងមើលខ្នាតទេគឺខ្នាតទី1ទី2ទី3ទី4នៅកន្លែងណាហើយដៃនៅកន្លែងណាដល់ពីចឹងទៅយើងធ្វើទៅគឺត្រូវតែម្ដងវាអត់មានប្របាក់យើងប្របាក់មើលម្ដងហើយម្ដងទៀតមិនដឹងថាប៉ុណ្ណាសមហើយបើយើងដោនឡូតវីដេអូមើលអញ្ចឹងវាប្របាក់មើលត្រង់ទាំងយូរធ្វើទៅវីដេអូលូតបាត់ធ្វើទៅវីដេអូលូតបាត់ទៅវាប្របាក់មើលប៉ុន្តែបើយើងគូនៅលើกระดาษតែម្ដងគឺស្រួលអត់សូវពិបាកមើលច្រើនដងយើងគូតែម្ដងគឺហើយហ្មងនឹងធ្វើពេលណាក៏បានដែរទុករាប់ខែរាប់ឆ្នាំអីក៏បានដែរឲ្យតែយើងថែរក្សាទុកបានអានឹងជាឯកសាររបស់យើងដែរយើងចង់ធ្វើទុកឲ្យបានល្អថ្ងៃក្រោយឡើងយើងធ្វើតែម្ដងគឺហើយតែម្ដងអត់បាក់ពី3ដងបាទអីរូបកណ្ដាលកូនក្រក់ក៏មានអីច្រើនដែរមានតែប៉ុណ្្នឹងឯងហើយបើសិនជាបងប្អូនដែលមានចង្អល់ឬមួយក៏ចង់សួរបន្ថែមអីកុំលេខខលមកលេខខ្ញុំផ្ទាល់ហើយអាចសាកសួរខ្ញុំបានអ្វីនៅខ្ញុំចេះខ្ញុំនឹងចែករំលែកបងប្អូនដែលចង់ចេះចង់ដឹងហើយខ្ញុំមិនជាអ្នកចេះអីច្រើនទេគ្រាន់តែជាអ្នកដែលចេះដឹងតិចតួចហើយក៏ចង់ចែករំលែកចំណេះដឹងនេះដើម្បីដល់បងប្អូនខ្មែរយើងដែលនិយមស្រឡាញ់រូបបែបអបែកជំនឿបូកតាំងពីបុរាណមកដល់បច្ចុប្បន្នក៏នៅតែមានដែររាល់ថ្ងៃនេះហើយសម្រាប់ខ្ញុំផ្ទាល់ជាជាងនៅខាងខាតសម្រាប់នេះគឺធ្វើអត់សូវជាតន់ពេលវេលាប៉ុន្មានទេដោយសារតែរូបច្រើនគេ
បងបងដែលស្រឡាញ់ហ្នឹងគាត់កំងច្រើនដល់ពេលជាងទៅអត់ស្ូវមានពេលបានធ្វើគ្រប់គ្រាន់ហើយវីដេអូហ្នឹងខ្ញុំឆ្លៀតពេលពេលយប់ដែលខ្ញុំសម្រាកពីការងារម៉ោង9មក10ហើយទៅគឺខ្ញុំសម្រាកមកខ្ញុំធ្វើវីដេអូហ្នឹងដើម្បីបង្ហាញຂະຫນາດបងប្អូនដែលចង់ដឹងបាទហើយជាចុងក្រោយនឹងហើយសូមជូនពរពុកម៉ែបងប្អូនទាំងគ្នាឲ្យជួបតែក្តីសុខក្តីចម្រើនរកស៊ីទទួលទានមានបានជួបក្រុមគ្រួសារហើយទៅណាមកណាមានតែគេស្រឡាញ់បាទហើយកុំភ្លេចជួយខលមកសួរមកបើសិនជាមានបញ្ហាដូចជាមិនយល់ឬមួយក៏តាក់ទងនឹងរឿងការធ្វើផ្លែដែរបើទៅឲ្យហ្នឹងអាចខលមកសួរខ្ញុំបានហើយអាចភ្ជាប់នឹងជាមួយនឹង Facebook របស់ខ្ញុំខ្ញុំផ្ញើរូបថតអំពីផ្លែដែរឬមួយក៏មើលដែរខ្ញុំប្រើហើយបងប្អូនកុំខ្លាចចិត្តហើយព្រោះនេះជាវីដេអូដែលអ្វីដែលខ្ញុំធ្វើគឺចង់ចែករំលែកដល់បងប្អូនដែរមានចិត្តចង់ចេះចង់ដឹងប៉ុន្តែមិនដឹងថាទៅសួរអ្នកណាទៅកន្លែងណាដើម្បីយើងទទួលបានព័ត៌មាននោះបាទបាទសូមអរគុណច្រើនសូមជម្រាបលាបាទ